ជាតបុត្រខូចបំផុតតាំងពីក្មេង ប្រព្រឹត្តព្រើផ្សេងផ្សេង បើលេងអ្វីស្ដីមិនស្ដាប់ មិនស្ដាយជាតិកំណើត ល្ងង់ស្លុតស្លើតដល់ចាស់ស្លាប់ ត្រឹមត្រូវមិនសូវស្ដាប់ ព្រួយគេប្រាប់ទាំងយប់ថ្ងៃ ម៉ែឪមានគុណណាស់ មិនសំពះខ្មាស់អៀនដៃ បើអ្នកក្រៅដទៃ វិស័យស្មោះសំពះបាន ឆ្លើយបាទចេះចាខ្ញុំ រៀបរួមទុំនឹងសន្តាន ម៉ែឪឯងក្នុងឋាន ហ៊ានឆ្លើយអីអញអើអើ អនុជាតបុត្រស្លូតបំផុតស្រណុកប្រើ ប្រកបការប្រសើរ ដើរតែតាមលំអានឪ ប្រដៅទទួលយក ចេះលៃលកស្គាល់ខុសត្រូវ ស្រណុកញាក់ធ្លាក់ផ្លូវ មិនសូវភ្លេចដំបូន្មាន អតិជាតបុត្រល្អបរិសុទ្ធស្គាល់សីលទាន នាំឪទៅនិព្វាន ឈានទៅរកកន្លែងសុខ ចេះលើសគេដរាប ជឿបុណ្យជឿបាបប្រែតនរក មិនល្មោភនឹងមូតលាមក ភ័យនឹងភក់ភពសង្សារ នេះគឺដើមបាលី បទទាំងបីបែបកិរិយា ស្រឡាញ់ណាស្អប់ណា តាមសញ្ញាចូលចិត្តចុះ អវៈធ្លាក់ផ្លូវក្រោម ប្រព្រឹត្តព្រមតែខាងខុស អតិជាតិមាយាទខ្ពស់ អនុនោះយ៉ាងកណ្ដាល អតិ100មាន1 គួរតែលើកស្ទួយដាក់លើក្បាល អវៈគឺស្រាប់ស្រាត្រអាលយកតែពីរយ៉ាង អតិជាតិកំណើត គំនិតកើតពីកសាង កុសលតម្កល់ខាង សំណាងកើតពីគំនិត អនុអានាងអើយ ខ្លួនធំហើយឲ្យចេះគិត ចេះកាញ់ស្គាល់ឆ្ងាយចិត្ត ប្រព្រឹត្តយកតែខាងត្រូវ។